គ្នាសាច់ថ្មីម្ដងទៀតហើយសូមស្វាគមន៍មកកាន់ Channel Arian IT ទាំងអស់គ្នាអញ្ចឹងថ្ងៃនេះយើងបន្តមេរៀនផូតូសបរបស់យើងបន្តទៀតអញ្ចឹងយើងបានរៀនរួចហើយអំពីរបៀបនៃការប្រើប្រាស់ Gradient and Paint Bucket Tool អញ្ចឹងថ្ងៃនេះយើងបន្តមេរៀនមួយទៀតគឺតោះជួយទាំងអស់គ្នាមកបើកម្មវិធីផូតូសបទាំងអស់គ្នាមកអញ្ចឹងថ្ងៃនេះយើងរៀនអំពីនេះ Blur Tool Shape Pen Tool ជាមួយនឹង Smooth Tool ណាโอเคតើ tool ទាំងអស់មានលក្ខណៈយ៉ាងម៉េចតោះយើងទៅសិក្សាទាំងអស់គ្នាបាទទី1គឺយើងបើករូបភាពណាមួយមកឥឡូវយើងយករូបភាពណាមួយសិនមកដើម្បីកែមករូបโอเคឥឡូវឧទាហរណ៍យករូបនេះមួយមកណារូបរៀងធំដែរហ្នឹងអូខេណាបិទរូបចោលណាអូខេតោះត្រង់ចំណុចនេះឧទាហរណ៍ថាណ៎នេះគឺរូបថតណាអញ្ចឹងនៅក្នុងនេះតើមានលេខយ៉ាងដូចម្ដេច blur នេះគឺតកតងជាមួយនឹង blur blur tool blur យ៉ាងម៉េចឧទាហរណ៍ bridge មកស្រាំ bridge ចឹងមកវាស្រួលហើយយើង bridge រូបយើងចុះ control សក់បូក bridge ហ៎ blur អញ្ចឹងកន្លែងនេះវាឃើញម៉ត់អញ្ចឹងរឿងធ្វើរឿង blur មកនេះយើងមើលអត់សក់ដឹងអីគេអូវារលោងណាហ្នឹងនេះឃើញទេនេះ blur ចាចុចវាមកជួយជិបហ្នឹងអូសមកចាគេអូសមកចាហ្នឹងណែវា blur អត់ទេនេះបើជិះវាឃើញចេះអញ្ចឹងធ្វើរឿង blur ដើម្បីមើលទៅសាច់ម៉ត់ណានេះជួយកន្លែងនេះធ្វើឲ្យសាច់ម៉ត់អញ្ចឹងណាហើយកន្លែង blur នេះយើងអាចយកទៅ strength វាចង់ blur ខ្លាំងឬក៏មិនយើងដាក់មក blur ខ្លាំងហ្មងអញ្ចឹងណាហ្នឹងចេះឃើញនេះខុសគ្នាណាអារូបមួយរូបកគ្រីសមួយទៀតរូបរឿងរលោងឃើញទេអញ្ចឹង blur អាហ្នឹងគេប្រើអញ្ចឹងហើយមួយទៀតគឺ shape tool បំផ្លាញរូបអាហ្នឹងចង់និយាយថាពេលយើងចុចលើកន្លែងណាមួយចេះឲ្យលើខ្ញុំព្រីរួចនេះពេលយើងចុចលើវាញាប់វានឹងចេញចេះនេះចេញដូចខ្មោតស៊ីហ្នឹងគេណែដល់ពេលចុចចាំមកថាមុខនេះខ្មោតស៊ីគេហ្នឹងហើយអានេះគឺការបំផ្លាញណាហើយមួយនេះគឺយើងទាញនេះ smooth smooth យើងទាញយកតតែយើងទាញវាឲ្យចេះទាញវាចេះនេះចង់ទាញវាឲ្យចេះមកហ្នឹងទាញយើងចេះមកណែយើងទាញរូបចេះអេចឹងណាអូខេណងទៅចេញអញ្ចឹងអេអាហ្នឹងគឺការប្រើប្រាស់ការឌីហ្សាញណាណងយើងចង់ទាញចំពោះស្រួយឯងណងទាញមកស្រួយមកតែចេញមិនអញ្ចឹងអាហ្នឹងគឺការប្រើប្រាស់គឺមានតែប៉ុណ្្នឹងណាប៉ុន្តែអាហ្នឹងមិនមែនយើងប្រើតែប៉ុណ្្នឹងទេនៅពេលយើងកាត់ឧទាហរណ៍យើងកាត់ក្បាលពីផ្សេងត្រាប់ផ្សេងគេប្រើហ្នឹងឯងគេប្រើដោយហ្នឹងឯងសម្រាប់សរីវាអានេះទាញសរីកកសរីអីបើណាអានឹងគេកាត់ចឹងហ្នឹងអញ្ចឹងអានេះខ្ញុំគិតឧទាហរណ៍ទេណាអញ្ចឹងពេលដែលយើងយកទៅប្រើប្រាស់គឺវាមានច្រើនណាស់របៀបនៃការធ្វើណាអានឹងគឺមិនអូហើយទីញឲ្យចំោះវិញទីញឲ្យជាវិញមែនទេអញ្ចឹងអាកន្លែងនេះគឺចង់ឧទាហរណ៍បើសិនយើងកាត់កកកាត់ដៃកាត់អីយកមកតឌីហ្សាញឲ្យមកគឺគេប្រើហ្នឹងដើម្បីទីញវាសរេឲ្យស្អាតដើម្បី smooth ហើយការសរេគឺមាន tool លើនេះណាសរេវាឲ្យ smooth ស្អាតអញ្ចឹងមិនមែនធ្វើប៉ុណ្ណឹងឯងអញ្ចឹងមករលងគឺគេប្រើblur នេះមកហើយដាក់ blur ឧទាហរណ៍ថាជាងចង់នេះមកកន្លងដាក់ blur ចាំមកតែមកគេប្រើ blur ណា blur វាប៉ុន្តែដោយសារយកតែធូ blur នេះវាមានធូ blur វាណាស់ណានេះអញ្ចឹងវាធៀបយើងរៀនដល់ហើយប៉ុន្តែសំខាន់យើងចេះ3នឹងសិន blur shape pen tool ជាមួយនឹង smooth kit tool ណាណងយើងធ្វើ blur មកណាហ្នឹងហើយអានេះវាចេញចេះបើយើងចង់ធ្វើ blur វិញបានតែចុចនេះអីញឹកមកណានេះចុចលើនេះឲ្យញឹកចាំមកកាត់ blue blur ហើយប៉ុន្តែវាអត់ស្អាតដូចមុននេះដោយសារគេដោយសារតែយើងចុចវាខ្លាំងដែរហ្នឹងណាហ្នឹងអញ្ចឹងមកតែនេះ
ហ្នឹងប៉ុណ្ណឹងហ่านេះអាចទាញចំឲ្យទៅស្រួយទាញចេះទាញចេះមកហ្នឹងទាញចំមកអានេះទាញទាញចេះមកហ្នឹងគេយ៉ាទាញជ្រុលទាញចូលអាចត្រូវអាចសិតមកហ្នឹងគេអញ្ចឹងរួមតូចមកគេហ្នឹងអានេះការទាញការសារ៉េចូលកាប់គេទៅចេះកាត់កាត់ទៅមើលស្អាតណាអញ្ចឹងខ្ញុំនឹងក៏បរៀនខ្ញុំអាចបានកាត់ឲ្យស្អាតគេទេអញ្ចឹងក៏ឧទាហរណ៍ទេណាក៏ឧទាហរណ៍ទេអញ្ចឹងមានតែប៉ុណ្ណឹងអរគុណច្រើនចំពោះការទស្សនាវីដេអូនេះជួបគ្នាជាមួយនឹងវីដេអូក្រោយៗទៀតតើបើសិនមានចម្ងល់លកាន់ធូនណាមួយអាចខមមិននៅក្នុងវីដេអូនេះក៏បានខ្ញុំនឹងធ្វើវីដេអូបង្រៀនអរគុណច្រើនជួបគ្នាវីដេអូក្រោយ។